Ông quên chỗ. Ông chấm nôn chấm rẻ bạc cả, bản to cái chấm nạc can để tiếp xí sạm nạc ca, sạm nạc can để thay nít ông chấm rẻ thưa sạm nạc ca bản to sẽ đáp sạc khay cam căng cái yếu hạt đồi. Các làm gì sạm nạc ca cái nhà chi sư hoàng là ri cam vì thân là phiệp vật miền ở vật miền phía ký nâng bậc cô để ông chấm rẻ có hỏi chưa nhà châu ruộng được nông cái chấm nạc ca sạm nạc ca thay nít. Xong group lục vật thiên, xong rạp sạm nạc ca nơi thay nít, các làm gì cắt xong có khay thay. គ្រប់ភិក្ខុទាំងអស់នៅរឿងក្តីនេះមានវត្តមានលើកឡើងតែលោកស្រីម៉ារីហ្គីរ៉ូសហមេតវីអន្តរជាតិតំណាងដល់មិនដឹងរដ្ឋប្រវេណីអវត្តមានដោយមិនដឹងពីមូលហេតុដែលឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនាការនេះដែលលោកស្នើសុំដាក់បង្សិទ្ធមានវត្តមានដោយផ្ទាល់ពីបន្ទប់សវនាការនៅថ្ងៃនេះលិខិតដាក់បង្សិទ្ធរបស់លោកនួនជាបានបង្កដល់កាលាបញ្ជីរួចហើយសាកសួរដែលត្រូវមកដល់សខីកម្មបន្តនៅថ្ងៃនេះ
អរគុណកញ្ញាជាស៊ីហងដែលជារបងនេះអង្គជំរះសម្រេចលើសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសម្រាប់បងសិតចូលរួមក្នុងសកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី26ខែមិថុនាឆ្នាំ2016ដែលបានបញ្ជាក់ថាលោកគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចខ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនេះថ្ងៃខាងមុខក៏មានប្រសិទ្ធភាព លួនសំលះបងសិតចូលរួមនឹងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី26ខែមិថុនាឆ្នាំ2016បានឃើញកំណត់ហេតុពីនិតសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពីនិតព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី26ខែមិថុនាឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺឆ្នងឈឺចង្កេះរ៉ាំរ៉ៃមិនអាចអង្គុយយូរបាននិងបានផ្ដល់អនុសាសន៍ថាសូមឲ
ក្រុមសាសនាសម្បការនេះបែរលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 86 នៃវិធានផ្ទៃក្នុងអវតកអង្គជំរះអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសាសនាការប្រចាំថ្ងៃពីបន្ទប់ឃុំខ្លួន 1 ស្ថិតក្រោមសាសនាសម្បការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេល 5 ខែនិងតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយក្នុងក្នុងពេលនៃកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះជាបន្តទៅនេះអង្គមានផ្ដល់លោកការជួនទៅសហវិទ្យាការពីក្តីលោកនួនជាដើម្បីមានឱកាសបន្តការតាំងសំណួរនេះដល់ចំពោះសាក់សី Thank you, Mr. President, and good morning. Some of the Patian, some to Mipsur, Luke, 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 yesterday, Kapi Musselman, Nepe, the Yung Chop Samra, speaking about Pipisa, Ampi, Ka, Tam Dan, the Katarupinet, people who were suspected. Let me follow up on that by asking you a question as to what you meant when you gave evidence a few days ago, the 13th of June, 2016 at 11:10. You said, and I quote you, in terms of implementation, I was repeatedly instructed and warned not to make any arbitrary arrest anyone. What exactly did you mean when you said that? ពាក្យនេះវាមិនមែនជាពាក្យខ្ញុំទេតែជាមេគារបស់បកជាគោលនយោបាយរបស់បកការដែលចាប់ខ្លួនមរុះដែលបកមិនអនុញ្ញាតខុសច្បាប់អ្នកឯងត្រូវតែទទួលទោសហើយថ្មីថ្មីម្សិលមិញនេះខ្ញុំនិយាយអំពីសក្ដិបុត្រចម្រើននៅតំបន់ 25 កាលនោះគាត់
សម្រាប់បកជនម្នាក់ខុសដល់ក្រោយមកសុកបុត្រចម្រើនក្រោយថ្ងៃ17មេសាត្រូវគេចាប់ទៅកំទេចបាត់ទៅជាក់ស្ដែងទៀតណាតគាត់បង្កើតអារឿងចាប់មនុស្សនៅតែខ្មៅនេះពីរឿងអាយ៉ែឡានអីណាអ្នកដែលរងគ្រោះនឹងគឺឈ្មោះអៀកុកខ្ញុំពមៀនណាតស្ងាត់ស្ងាត់តែពីរអ្នកទេសូមបញ្ជាក់ថាណាតហើយនឹងខ្ញុំមានប្រវត្តិជាប់គ្នាតាំងពីឆ្នាំ1966យើងខ្ញុំនៅក្នុងសាខាបង្គោលជាមួយគ្នាដល់មកខ្ញុំដឹងថាណាតចាប់មនុស្សខុសច្បាប់ហើយស្ងាត់ខ្ញុំនិយាយថាបងចាប់មនុស្សដោយមិនមានការសម្រេចពីខាងលើពីអង្គការគ្រោះថ្នាក់ណាណាតកាត់ចឡោតដែលហៅថាក្បត់ណាគឺគេប្រាថ្នាជីវិតខ្ញុំដែរហ្នឹងណាខ្ញុំថាខ្ញុំកុំតមកធ្វើម៉េចឲ្យរកខ្ញុំបាននិយាយជាមួយគេអំពីមេគាបដល់មេគឺបងសុនសេនហៅទៅធ្វើការទាំងពីរនេះណាស់ក៏ចង់យកប្រៀបក៏និយាយពីរឿងអ្នកនេះចេះយ៉ាងនោះបងសុនសេនដោះវ៉ែនតាជូតភ្នែកហើយជូតបញ្ចក់ស្ដីឲ្យណាត់ណាត់ចាប់មនុស្សដោយណែបុព្វហេតុសុវត្ថិភាពផ្ទាល់ខ្លួនមហាបុគ្គលណាត់ស្ងាត់សរុបមកវិញខ្ញុំលើកឧទាហរណ៍ពីរបីនេះជូនជាឧទាហរណ៍ថានេះជាមេគាបនេះជាមេគាបមិនមែនជាសម្ដីខ្ញុំហាមអ្នកផ្សេងទេជាមេគាបដូច្នេះខ្ញុំក្នុងឋានៈជាបកជនម្នាក់ខ្ញុំត្រូវតែគោរពមេគានេះខ្ញុំមិនដើរចាប់អ្នកណាពាសវាលពាសកាលទេហើយក៏មិនអនុញ្ញាតឲ្យកូនចៅខ្ញុំដែលខ្ញុំបញ្ជាផ្ទាល់ទៅចាប់អ្នកណាពាសវាលពាសកាលដែរនេះសូមបញ្ចប់ប៉ុណ្ណឹងyesterday កាលពីម្សិលមិញលោកបាននិយាយអំពីការចាប់ខ្លួនអៀងសម្បត្តិthe one who threw the grenades behind the royal palace and យឹមសម្បត្តិគឺអ្នកដែលបានស្គប់ក្របៃនោះហើយមានការចាប់ខ្លួនចាន់ចក្រីផងដែរ what you just said does that mean that អញ្ចឹងយឹមសម្បត្តិអញ្ចឹងអ្វីដែលលោកទៅនិយាយគឺមានន័យថាយឹមសម្បត្តិហើយនឹងចាន់ចក្រីនោះគឺមិនត្រូវបានចាប់ខ្លួនតាមអំពើចិត្តទេតើអញ្ចឹងមែនទេសាធិកម្មតនឆ្លើយតបអញ្ចឹងលោកសាប់នាយរងអន្តរជាតិ I think in the interest of clarity ខ្ញុំគិតថាដើម្បីបញ្ជាក់បានច្បាស់មេធាវីគួរតែលើកឲ្យបានច្បាស់តើតើការចាប់ខ្លួនដោយអំពើចិត្តហ្នឹងតើវាមានន័យយ៉ាងម៉េចដែរព្រោះអ្វីដែលក្នុងន័យច្បាប់ហ្នឹងអ្វីដែលសាកសួរទៀតតើនិយាយគឺវាមានលក្ខណៈដូចជាមិនស៊ីសង្វាក់គ្នាដូច្នេះខ្ញុំចង់ឲ្យមានការច្បាស់លាស់នៅពេលដែលមេធាវីក៏ពាក្យក្តីសួរគឺគួរបញ្ជាក់មកច្បាស់តើចាប់ដោយបាក់ឬក៏ចាប់ដោយយ៉ាងម៉េចដែរthe witness is not a lawyer មេធាវីក៏ពាក្យក្តីប្រកាសណាគឺថាសាក់សៃមិនមែនជាមេធាវីដូច្នេះខ្ញុំប្រើប្រាស់ពាក្យដូចគ្នាI think this is the way I should be asking. ខ្ញុំគិតថានេះគឺជាវិធីសាស្ត្រតែមួយគត់ដែលខ្ញុំគួរតែសួរសំណួរបែបនេះដែលខ្ញុំប្រើនៅពាក្យដែលគាត់និយាយ Were the arrests of Chakrai and Yin Sambat arbitrarily? គឺថាការចាប់ខ្លួនចន្ទក្រីគឺជាការចាប់ខ្លួនតាមអំពើចិត្តហើយខ្ញុំដឹងថាវាមានអត្តន័យនៅក្នុងផ្លូវច្បាប់ផ្សេងតែខ្ញុំគួរតែប្រាប់ពាក្យនេះជាក្រុមវាប្រកាសណាស់ថាវាពិបាកក្នុងការនិយាយឡើងវិញដោយសារតែវាមានអ្វីនៅពីក្រោយដូច្នេះខ្ញុំគិតថាលោកគួរតែបញ្ជាក់ឲ្យបានច្បាស់បន្តិចអំពីចំណុចនេះ Fine មិនអីទេលោកស្រីជាក្រុមលោកសាក់សៃ A goodreason តើតើមានហេតុផលអសមស្របដែរទេក្នុងការចាប់ខ្លួនយឹមសម្បត្តិហើយនឹងចាន់ចក្រីនោះអគុណជំរាបប្រសាសន៍លោកប្រធានតាំងពីមកជួបតុលាការថ្ងៃណាខ្ញុំលើកឡើងបញ្ហាហ្នឹង
chấp khuôn bị chia chân cả đời, chấp khuôn ở nhà cả đời. Mình tin nó có bảo các miền sức xâm rạch thì. Tăng bị nâng mô đập bầy, là hốt mà đó xong một phây mũi. Khi nhóm chia bệnh thiên, mô đập bầy hay cả đời máu, nhóm chia ăn ụ bệnh thiên, nâng chia bệnh thiên xong một phây mũi. Khi nhóm mình đại tranh bệnh chia, cho khuôn khi nhóm, ai tự chấp nẹ ná mà nẹ thì, ọt xong. Cô ca bạc để chăm đăng cao nó, chấp bạc thì chốn trái mình chăm bạc xâm rạch. Cô bánh tay nơi bê đề bóng học bà cô tu nê ti, tàng niêm bóng gồn, bà cô tu nê ti ở khám chìa bà thiên mô đọc bấy, hàm hãy hàm tiệt. Khám thả, rương nâng mà phê prám kê chấp mít xâm bách, đói mạnh bán xâm rạch bình mê chăm. À lấy giang mạch nâng nê, bán bóng học cả thả ọt tê. Một đập bấy trăng chấm tổ tố tại mà nốt đại kế chấp hai bà con dù mà ỏi cập bản miền bê khắc kế bình chia ỏi một đập bấy vô cộng đắng để chấp bản kế kế xâm ra chấp được mà hời được chân này sở rộp màu chấp chân chạc rấy cả đây chấp dùm xâm bắt cả đây khăn lớn kế xâm ra hãy kế vô mà nốt một bà con ỏi so mà phì mùi mình chân này so mà phì mùi chân tên xâm ra chấp kì được chân này kế có xâm ra hai kế có và có đặt một đốt vô mà ỏi nè vinh chẳng được chứ này xong rồi có kế đặt một đốt vô mà ỏi có kế chuôn ấy kế đặt một đốt vô mà ỏi xong phải mùi chập nè vì tình chẳng được chứ này chứ bắp ăn rạ chết giang mách khám mình đang để tại cô ca bạc của mình đi Campuchia để khám ảnh vật để hai thầy chập một đốt bia cá đôi xe rây ta mà mãi chắc cứ áp ra thiên nó có bán lắng chanh tự chấp bà cầm lắng bọc lắng chanh tự chấp đòi khăn lớn mình xâm rạch để hai ta chấp ta miệng kia bác cô ca bác cứ bác kia nệ xâm rạch kê chấp một nốt bác cô dù mà ảo được chứ nè chấp bác ăn rạch chết giang mách khám ảnh đằng nế ná bần để hai ta chấp một nốt bia cá cứ à bà thiên nó có bán lắng chỉ nệ xâm rạch không mà chỉ vật không ở đại tranh bình chia ao xem bắn chập là na đòi mặt bàn xong rồi bỏ khăn lưới đi please listen to my question xem lục sắp xem nuốt bọc nhôm cứ khi ông mình chẳng xua đòi đại cho nó đông thì ta lục đằng tê thà ta bạn mình chẳng thà ta bạn miền bù là hai ta đồng trai đại đại tê khi nông ca chạp khá luôn dùm xâm bạc nâng chẳng chạc cái đấy ủi thò thà ta bụ kê miền ca sáng say ông bì ca cấp bọt rồi có ca vừa rọt bà ha rồi có ca thư vị thang sân na bạc chăng bạc đại đại tê thà ta vì miền hạt pha xóm xa rộp rồi có miền hạt pha của chưa chế bàn xâm rạp ca chạp khá luôn dùm xâm bạc hay nâng chẳng chạc cái đại đại tê ở cùng bánh nhà hàn ấy lớp cọp khăn nhóm con cá chay bình chè hài lớp cọp khăn nhóm con cá chay bình chè hài và mang ngày muốn đích trong bàn để dây tam bịa honoré đã bảo rạ và hai giờ lúc sờ đại honoré đã bảo rạ và rằng mình nè có tơ xê thà rồi bom này yếu bái rồi liền rồi tha bị bao rồi lùm tái bồn lý thất thể bạn đi thạc ca nghe sơ bằng kết rô ca bất giang mách bởi lì thơ bàn cầm rạc ná xa mặt tập hiệp nghĩa đôi chân này chỉ nẹ xa mặt cứ bỏ ra thà bị bà thằng ngày muối nó khâm ban chuộp này Peter Lebrich scholar Peter Lebrich nâng cất chìa sông ca này dục bài ở này xông tù chìa ạ kẹt sông ca xa hạ bởi chi chết kháng sức mà nó cất chốt thì chụp không muốn không thì này không cả anh không khang khi ông này cục này đó là không thả cấm như bà con thả màu sắc con lục và lý nát đại viên mình cổ rục bình chìa sức này bà thả bị bà và lý nát đại viên mình cổ rục đối chứ này thì tôi có trái không rừng xâm rạch chăm xây bỏ màn nhẹ bà thả bị bà đó thì tôi có trái à bà lý phải chết là tâm tâm dìa rõ thay vì bà lý đôi chân này xâm ngô lốt xâm xa rộp mà vĩnh khu cọp khăn
សិទ្ធិអំណាចរបស់ខ្ញុំហើយទៅវិនិច្ឆ័យលើមជ្ឈមទៀតនោះអរគុណសូមបញ្ចប់ប៉ុណ្ណឹងBut, Mr. Witness, you were involved in the interrogation of Yin Sambat. អរគុណគុកមកតនឆ្លើយតបដូចមានបញ្ហាអត់សំចេញថាបញ្ញារោគអន្តរជាតិ Yes, Mr. President. But look, but he has asked the same question three times now. Three times now. He seems to be encouraging the witness to speculate. I think the question should be very clear that he's asking for the witness's knowledge that if he was informed about the other functions for the reason of Jack Ries' arrest, and he's not being asked to speculate. I think it's a perfectly appropriate question. ខ្ញុំគិតថានេះជាសំណួរដ៏ត្រឹមត្រូវល្អហើយខ្ញុំព្យាយាមប្រើប្រាស់ពាក្យសាមញ្ញសាមញ្ញ Witness seems to ហើយខ្ញុំគិតថាសាស្ត្រាចារ្យយល់បាន I know ខ្ញុំ asked the same question. ដឹងថាខ្ញុំសួរសំណួរនេះមុនមកហើយប៉ុន្តែ In simple words ខ្ញុំគ្រាន់តែសួរដោយសាមញ្ញថាតើគាត់ចាំថាចន្ទចក្រីបានធ្វើអ្វីដែលនាំទៅដល់ការចាប់ខ្លួនគាត់ដូច្នេះខ្ញុំគិតថានេះជាសំណួរសមស្របទេបើលោកសាស្ត្រាចារ្យឆ្លើយបានសំណួរនេះប៉ុន្តែសំណួរឆ្លើយក្រកខណ្ឌដែលលោកបានដឹងលោកបាននិយាយខ្លះៗហើយវាមិនសើមិញគាត់បានបញ្ជាក់ថាឡើងវិញលើអ្វីដែលគាត់លោកបានដឹងបានហើយនៅកម្រិតក្របខណ្ឌនៃលោកបានដឹងបានលឺពីបញ្ហានោះដែលឈានដល់ការចាប់ខ្លួននោះអរគុណលោកប្រធានខ្ញុំបានបញ្ជាក់ហើយថាសេចក្តីរាយការណ៍របស់ស21សូមបញ្ជាក់សារថ្មីម្ដងទៀតជាអង្គសំមួយនៃរឿងដែលខាងលើគេសម្រេចខាងលើគេសម្រេចគេមានហេតុផលរបស់គេបានជាគេសម្រេចដូច្នេះអាស21នេះអាចតាហ៊ានតែចាប់ដោយសារពុកចម្លើយអ្នកណាម្នាក់វាមិនគ្រប់អង្គសំគេមិនសម្រេចទៅលើមកគឺឯងមានទុះហើយដូច្នេះខ្ញុំនិយាយតដែលតដែលម្ដងទៀតអាស21នេះបលិសវាអត់ហ៊ានចាប់អាណាដោយគ្មានបញ្ជាពីរដ្ឋាភិបាលវាទេអុយតដឹងមូលហេតុថាម៉េចបានជារដ្ឋាភិបាលគេបញ្ជាបលិសអត់មានសមត្ថភាពIt seems you are not capable of answering that question. Let me move to point two. ខ្ញុំគិតថាបច្ចុប្បន្នលោកមិនអាចឆ្លើយសំណួរនេះបានទេឥឡូវនេះខ្ញុំបន្តទៅកុយធួនវិញ What was the reason for Khoi Thun's arrest? តើមានហេតុផលអ្វីដែលគេចាប់ខ្លួនកុយធួន អរគុណ ការយល់ដឹងរបស់ខ្ញុំចំពោះបងកុយធួនក៏មានកម្រិតការយល់ដឹងរបស់ខ្ញុំចំពោះបងកុយធួនក៏មានកម្រិតនៅពេលដែលខ្ញុំរស់នៅជាមួយបងកុយធួននៅក្រោយថ្ងៃ29តុលានៅជាមួយគាត់នៅបឹងធំខ្ញុំឃើញបងកុយធួនជាកម្មាភិបាលមួយល្អទន់ភ្លន់រៀបសារហើយដល់ក្រោយមកល្បីវានឹងបើបងកុយធួនស្រីងាយអានឹងវាអញ្ចឹងដូច្នេះការយល់ដឹងរបស់ខ្ញុំមានកម្រិតហើយដល់ក្រោយមកក្លបីនឹងពិតតែវាអត់មានតំណែងជាផ្លូវការមកដល់ខ្ញុំទេ
ដំបូងគឺបងកុយធួនទៅខូចនឹងប្រព័ន្ធគេនៅភ្នំពេញហើយដល់ប្តីគេដឹងគេលោឡាបងកុយធួនបញ្ជាឲ្យគេចាប់មិត្តឡុងហើយតាមបងសនសេនឲ្យការមកខ្ញុំពេលនោះបងកុយធួនក៏ទៅជួយដែរជួយចាប់ដៃចាប់ជើងមិត្តឡុងច្រកបាវនេះការដែលខ្ញុំដឹងពីរឿងបងកុយធួនប៉ុណ្ណឹងក្រោយមកវាមានចម្លើយរួមសំទៅទៀតដូច្នេះរួមសំនឹងការដែលគេដឹងពីរឿងបងកុយធួនតាំងពីចិត្តណាមកនោះតាំងពីហោហែមកនោះវាច្រើនដូច្នេះឲ្យតែនិយាយថាហេតុផលអាម៉េចបានប៉ាន់ជាអ្នកឯងដឹងនេះខ្ញុំដឹងមិនគ្រប់ជ្រុងទេរឿង100ភាគខ្ញុំដឹងប្រហែលយ៉ាងច្រើន5ភាគដូច្នេះសូមឈប់និយាយអំពីថាហេតុផលអាម៉េចបានជាមិនឈឹមគេសម្រាប់ឲ្យចាប់បងកុយធួនខ្ញុំអត់ដឹងទេគេមិនឈឹមការងារមកប្រទេសនៅលើគេ807ការងារមកប្រទេសនៅលើគេអាសម21នេះវាដឹងតែបន្តិចហើយវារាយការណ៍រឿងខ្លះទៅដល់គេទេដូច្នេះទៅដើម្បីដោះស្រាយបញ្ហានេះឲ្យងាយស្រួលលោកដូចក្នុងករណីចំនួនណាដែលលោកថាមិនអាចឆ្លើយបានគឺលោកមិនអាចឆ្លើយបានទេដោយករណីមិញហ្នឹងគឺថាលោកឆ្លើយបានប្រហែលយកប៉ុណ្្នឹងទៅហើយក្រៅពីហ្នឹងលោកមិនអាចឆ្លើយបានទេពីព្រោះមិនអាចឆ្លើយជំនួសទៅថ្នាក់អង្គការថ្នាក់លើបានទេព្រោះនេះជាការវិនិច្ឆ័យរបស់ថ្នាក់លើងាយខ្លីណាSo you don't know anything about the reason of the arrest. Do you know anything about Look mon dang ampi hat phal nei ka chap khluon te pantae alai ta look dang te ampi ka chap khluon koi khluon ta chap khluon neu ti na tha ta ve chamnai piel proman dae dambei chap khluon kwat hai da na che ne chap khluon kwat Do you know anything about ta look dang ampi pormien tang os ni te Akun.ជំរាបប្រសាទលោកប្រធានការចាប់ខ្លួនបងកុយធួនមិត្តប៉ងជាអ្នកនាំមកមិត្តហោជាអ្នកចូលចាប់ខ្ញុំពួនក្រោយវាំងណនដល់គេចាប់បងកុយធួនដាក់ខ្នោះហើយបានខ្ញុំចេញទៅបង្ហាញមុខគាត់នេះរឿងហៅដែរនេះនេះច្បាស់ដូច្នេះមិត្តប៉ងជាអ្នកនាំមកបញ្ជាមកឈឹមឲ្យខ្ញុំរងចាំទទួលបងកុយធួនក៏បញ្ជាមកឈឹមបងសុនសេនកាលនោះតំណាងឲ្យ807ណែនាំខ្ញុំថាមិនដូចណាប្រយ័ត្នអាខួនវាធ្លាប់គ្រប់គ្រងមិត្តហើយមិត្តគោរពវាដោយអិនលក្ខណ្ឌឥឡូវមិត្តប្រយ័ត្នប្រយ័ត្នគិតគូរពីសតិអារម្មណ៍មិត្តចំពោះវាហើយវាចំពោះមិត្តនេះការណែនាំមកឈឹមមកវាសឹងតែសពគ្រប់ទៅហើយស21វាក្រងចាំតែប្រតិបត្តិការតាមបញ្ជាមកឈឹមDid you know how ta lok dang te tha the power of pang Did you know what happened before pang transferred koi tun to you ta lok dang te tha koi thuan nung kot mien sat damnat yang mich dae teak teung chmuoy pang hai ta mien ai ka laung ne pe dae ke pachun ma da lok nu បងកុយធួនគេដកសិទ្ធិបកជននៅខែ4មិននឹងឆ្នាំថ្ងៃណាទេប្រហែលជាខែ4យកទៅឃុំទុកក្នុងមន្ទីរមជ្ឈមដូច្នេះពេលនោះបងកុយធួនលែងមានសិទ្ធិអំណាចទៅលើមិត្តប៉ងហើយមិត្តប៉ងទេដែលមានសិទ្ធិអំណាចទៅលើបងកុយធួនវិញក្នុងឋានៈគាត់ជាអ្នកជាប់ឃុំក្នុងផ្ទះនៅក្នុងមន្ទីរមជ្ឈមនេះខ្ញុំដឹងច្បាស់រឿងពិតគឺវាអញ្ចឹងតើកាលណាដកគេដកសិទ្ធិជាបកជនហើយសិទ្ធិជាមជ្ឈមក៏គេដកភារកិច្ចជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មក៏គេដកដូច្នេះអត់មានសិទ្ធិអំណាចអីទៅលើមិត្តប៉ងទេមុននឹងគេដកទៅឃុំក្នុងផ្ទះបងកុយធួនមានសិទ្ធិអំណាចតែទៅលើរដ្ឋមន្ត្រីណែកគណៈរដ្ឋមន្ត្រីរបស់គាត់
hay nung con chau quat đi ot mien sut amnaich ma leu met pong đi neak de mien sut amnaich leu met pong keu 807 ai dol pel de ke chap bong koi thuon hai khnyom de mien sut amnaich te leu bong koi thuon thoe mich oy bong koi thuon sok chat to se chun ong ka nih panang Mr. Witness, have you ever heard of a combatant of the 704th Special Forces Battalion, Meng Hak? Kong Pol Pisseh, 704, chmua tha Meng Hak da de te. Chimre pa san lok prathean, khom khlai na. Khom mon tan dai khom nai ai mình tân lưu phong, bên nào lấy xong như thế mình tân trọng, mình nước nước mình khơi, xảy tới bùm bờ rồi buồn. Well, let me read to you something. Alin ik nhầm xong mà nó lục sẽ đáp. Mr. Witness, maybe you heard of it, but I doubt it. Lưu bờ đại lục mình cho bác. Nhầm dương từ lại sa ở bay lơ pi mùi mùi bầm pi. English page 0008144 Khmer mình lấy 0018 9975 And there's no French translation. Mình miền cả bộ prajee phasa brang tế. This is what it says. Nhi cứ chia vay đại bàn sơ xê. Meng Hak. Meng Hak. A veteran of the 704th Special Forces Battalion. Kong Pisseh. was assigned to arrest Khoi Thuan. Is that something that you heard at the time that it was very difficult to arrest Khoi Thuan? Well, let me read to you something. Đó là gì chẳng nhóm canh tại lên vô nâng sợi ấy mình hạ có không canh tại lên vô mà nâng cái sợi nâng nâng cái nạn à ấy bị thiên đại ca chấp bong khởi thôn để như thập bị bạc pro miên thì hiện ca bịa quạt trang có chữ đường mình bật có chữ đường mình bật bắt ấy bị bạc thế chấp bong khởi thôn luôn nâng sông bình chợ nâng Let me move on to the next. In one of your statements, E3/65, English ERN 001 1 4 6 4 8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 
បានយីថាលោកបានទទួលបញ្ជាទេប៉ុន្តែទទួលបញ្ជាដាច់ខាតមិនអាចធ្វើទរណកម្មទៅតើវាមានភាពខុសគ្នាយ៉ាងណារវាងការប្រោសពាក្យទទួលបញ្ជាពីមេបញ្ជាការរបស់លោកហើយនិងការប្រោសពាក្យថាទទួលបញ្ជាដាច់ខាតនោះ អគុណ សម 21 វាមានការលើកវាមាន
kol ka de pa kamnot ka thvoe tironakam aach chi ka cham banh aikasar ni khom pang rian aikasar ni khom pang rian aikasar su chamlai nung trau ban mat pul phali sase kot tuk doy lai chmua bong boy thuon bing chi pi leu ma daich khat mat su khluon ai nih bing chi khang leu nih chi rung pat ha chi rung daich khom nijai ha nijai tiet hai mat chou bai thoe mich dambei su chamlai bong boy thuon khom ko ban nijai chran leuk hai duch ne chmua bong boy thuon muoy khom ot ban to tuol bing chi tha mat cấm thuê tiền đồn đặc cam thế, từ tuổi bình chia bất bộc cứ mất đối bình giác, mất lập của rugby đòi ăn đẹp hàn, bây giờ điều ấy sẽ tiệt ở mình, mất trái khí quỷ, hãy vô tiếp khang sẽ tiệt ở lòng, khang chặt tăng, nếp bản năng. But I'm asking you as a military person person part of the military hierarchy, is there a difference between receiving an order and receiving an absolute order? Nâng ca tổ tuôn bình chia đạch khát, bí ní phải khóc nê giang đồn đạch đài. Perhaps it might help to use the Khmer words, because I'm not sure he really gets the gist of your question. Pair the two Khmer terms. I know what I wrote down in the English transcript. But I'm not saying you're doing something wrong. I just suggested if it might be easier for us to use the Khmer terms. The National Council for the Kyusupans said that there was an accurate translation between orders and absolute orders. But let me double-check the original Khmer translation. Would the co-counsel for Kyusupan please be kind to read those two words? So again, Mr. Witness, this seems to add an extra word to being you were absolutely ordered. And my question is, does that mean something even stronger? Okun.
khnyom song khum tha piek de an amban mai ni dok srong cheng ampi ka de khum chlai chun sahajja krom seup angket okun luk mi thibing wok kabal duch neh piek noh vì bình chăng này cô cầm nó bọc nhóm này phía sạc và ca này phía để lấy chúng có một hại chạy xa chạy có sự một kết bên dây bị ca chạy sạc đánh vinh xua trong lời này bọn xong xin tam đàn rốt bực là nghiệt vì đứng xua trong lời khỏi thôn đoàn này hai mất đôi đoàn này hai ní chỉ đứng mùi tiệt đôi chân này biết thật đánh khát mên ở hiện bao lên này, giờ tới đặt bong cây thốn lên kề, đại ngồi, anh không nhìn mà đòn tiền để cho nhìn được bao màn đòn thì, hái ao cất là xì, ấy để không lên sẽ tiệt aram cho muôn cất chẳng đại không còn gì chẳng đòn hơi, bây giờ cất chả lót cách bên ta cách hay cất đắt cách này, lập ca lô la ông ca muôn cái đem tới mình chẳng, không làm mất, không đặt con phải sai pin ở nơi gì mà. Thường mấy công chá lọt công vầy gọt tốt ở chỗ công ở được gọt thư át thực hiện đối chân này rùm dần ốc nè chia sạc cầm ở phép để khiếm ạc nó bắt bình chìa đối chân này đặt khát nó cứ chẳng công bá ai dầm này đợi tí tiết chia cô cá rồi bỏ sơ mà phí mũi tiêu rồi nó cầm mình chẳng ở thời tê gặp bàn tay อาจีมันรวยภิกษุจรังคือจีมันรวยภิกษุรณกรรมเพื่อบ้องกอยทวนจีรวยตั้งละอ๊ะละโหดจับจ้องจับตามมีแต่มวยนึงดิโดยฉะนั้นខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹង acknowledged that you were accused of interrogation of Chit Il. Comparing the interrogation of Khoi Thun and Chit Il, is it correct to say that a certain amount of violence was used in the respect of Chit Il? អរគុណជំរាបប្រសាសន៍លោកប្រធានរឿងនេះគឺរឿងខ្ញុំឆ្លើយជាមួយនឹងសហជាក្រុមសិស្សសង្កេតកាលនោះខ្ញុំនៅជាងៅដែលខ្ញុំទៅផ្ទះកំពុងគិតអ៊ីវនោះខ្ញុំនៅជាអនុប្រធានសមភ័យមួយខ្ញុំដើរពីអ្នកណាទៅ មិត្តអ្នកសួរចម្លើយម្នាក់ឈ្មោះម៉ាមេងខៀងហៅមុននេះសួរចម្លើយឈិតអ៊ីម
ដល់សួរចម្លើយឈិតអ៊ីវអញ្ចឹងនិយាយទាស់យ៉ាងម៉េចទេឲ្យឈិតអ៊ីវមើងងាយឲ្យច្រឡោកដាក់មិនមន់នឹងវិញខ្ញុំឃើញណាត់រវាយខ្ញុំមិនចង់ឲ្យប្រធានទៅវាយទេខ្ញុំសុខចិត្តចេញមុខទៅផ្ទះកំភ្លៀងឈិតអ៊ីវមកដាក់មកកំភ្លៀងពីរដល់លើឃើញមនុស្សផ្លែកហើយខ្ញុំប្រមូលឯកសារឈិតអ៊ីវបានច្រើនជាងគេហើយខ្ញុំមានពិសោធន៍រឿងសួរនឹងច្រើនជាងគេខ្ញុំបង្ក្រប់ឈិតអ៊ីវសិនបានខ្ញុំផ្ទះកំភ្លៀងមកដៃពីរដៃនេះជារឿងពិតនេះជារឿងពិតជាមួយឈិតអ៊ីវឯចំណែករឿងជាមួយបងកុយធួនណាក៏ក្នុងសកលការលើកណានេះគេចង់ភ្ជាប់រឿងខ្ញុំធ្វើទរនកផ្ទះកំភ្លៀងឈិតអ៊ីវនោះមកជាមួយបងកុយធួនបានខ្ញុំប្រើពាក្យហាមដាច់ខាតមែនមេហាមដាច់ខាតហើយក៏តាមដានជាប់មកព្រឹកល្ងាចរហូតដូច្នេះកុំបោកបញ្ចូលរឿងឈិតអ៊ីវកាលនោះខ្ញុំនៅយានុប្រធានហើយខ្ញុំបង្ក្រាបឈិតអ៊ីវខាងពាក្យសម្ដីសិនបានខ្ញុំវាយក្រោយតែកំព្រៀងមកដៃពីរឯចំណែកបងកុយធុនខ្ញុំលេងផ្លូវផ្សេងទេខ្ញុំវាយសតិអារម្មណ៍គាត់ខ្ញុំសុំបញ្ជាក់ប៉ុណ្ណេះI will come back Medewi to ខ្ញុំនឹងត្រឡប់មកសួរអំពីការប្រើប្រាស់ជាទូទៅ certain interrogation methods later នៅវិធីសាស្ត្រធ្វើទលនកម្មផ្សេងផ្សេងក៏ប៉ុន្តែខ្ញុំសូមសួរបញ្ចប់អំពីកុយធូនសិនលោកក្នុងកំណត់ហេតុស្ដាប់ចម្លើយរបស់លោកគឺឯកសារ A3 លើ 570អង់គ្លេស00549 1944Khmer 00154224 you said that Son Sen លោកបានឆ្លើយថា Son Sen បានបញ្ជូនកុយធួនឲ្យយកកុយធួនទៅសម្លាប់ចោល What were the reasons Khoi Thun was executed What របស់ខ្ញុំថាហេតុអីបានជាគេសម្លាប់កុយធួនតើដោយសារតែគាត់ប្រព្រឹត្តអំពើក្បត់ជាតិរៀបចំផែនការធ្វើរដ្ឋប្រហារឬក៏ការបះបោរមូលហេតុអីដែលនាំឲ្យឈានទៅដល់គេសម្រេចសម្លាប់កុយធូនចោលតែម្ដងអរគុណជំរាបប្រសាទលោកប្រធានចាប់បងកុយធូនក៏870ចាប់បញ្ជាឲ្យចាប់សួរចម្លើយកុយធួនបងកុយធួនក៏870តាមរយៈបងសុំសេនតាមដានជួររហូតដល់បញ្ចប់ឯកសារលើកទី4នេះដែលបងកុយធួនសារភាពហើយទុកបងកុយធួនមករយៈដល់ក្រោយមកឲ្យយកបងកុយធួនទៅកំតិចក៏870អនុម័តបញ្ជាមកនេះជារឿងពិតឯចំណែករឿងអីបានជាគេសម្រាប់បងកុយធួនខ្ញុំសូមបញ្ជាក់គោលនយោបាយរបស់បកគុំនេះកម្ពុជាពីឆ្នាំ1970ដែលខ្ញុំឃើញខ្មាំងត្រូវតែកំតិចអ្នកណាកំណត់ថាខ្មាំងមជ្ឈិមបកគេអ្នកកំណត់ដូច្នេះគេចាប់មនុស្សបញ្ជូនមកម៉ត13ក៏មជ្ឈិមបកបញ្ជូនមកបងកុយធួនហើយនឹងមនុស្សផ្សេងទៀត12,300ផ្លាយក៏មជ្ឈិមបកសម្រាប់ឲ្យចាប់សម្រាប់កំតិចនៅពេលណាដែលចាំបាច់ដូច្នេះខ្ញុំសូមបញ្ជាក់ឲ្យចាំប៉ុណ្ណឹងឆ្លើយឬមិនឆ្លើយមិនដឹងទេក៏ប៉ុន្តែគេចាប់ហើយចូលសង21ហើយអត់ចេញទៅវិញរស់ទេណាមានតែម្នាក់គាត់ដែលគេឲ្យនៅរស់ប៉ុណ្ណានៅក្នុងក្របខ័ណ្ឌសອບ21
Mr. Witness, I'm not so interested in you repeating the general principles. I'm asking you about one case. You already said that you have no idea why he was arrested. What the actual reason was at one point in time when he was executed. មានប្រសាសន៍លោកប្រធានខ្ញុំនិយាយឲ្យនិយាយទៀតច្រើនដងណាស់ឲ្យតែគេចាប់គឺគេឲ្យកំទេចហើយពេលវេលាណាដែលត្រូវកំទេចចំពោះបកគលខ្លាចដូចបងកុយធួនគេប្រាប់រឿងមូលហេតុស្អីខ្ញុំមិនដឹងមូលហេតុជាក់ស្ដែងមូលហេតុដែលពិតប្រកបមានលក្ខណៈគ្របដណ្ដប់ទូទាំងប្រទេសហើយគ្របដណ្ដប់ទូទាំងពេលវេលាដែលបកគណៈកម្មាធិការកំណាច់គឺអញ្ចឹង ឲ្យតែគេកំណត់ថាខ្មាំងគឺគេកំទេចដើម្បីកំទេចហើយដើម្បីគេយល់បញ្ហាជ្រុងជ្រោយទៀតគេឲ្យមន្ទីរស21ឬក៏មន្ទីរនគរបាលផ្សេងៗតាមដានសួរចម្លើយបាទអរគុណចម្លើយតបឲ្យគ្រប់គ្រាន់ហើយ Yes, I will move on. Mr. President, to my next subject, but I will return to Koytun. Mr. Witness, you've answered many questions already in relation to interrogation methods that were used by you and Hoare. When you were questioned by the prosecution, I didn't object to that. Confront you with the use of the word for torture. Now, it's my understanding that in all contemporaneous documents and also in all your testimonies, you use the Khmer word is that correct? ទិរណកម្មត្រឹមត្រូវដែរទេអរគុណពាក្យខ្មែរទិរណកម្មនេះខ្ញុំប្រើហោហែមកតាំងពីមកដល់13រហូតដល់ថ្ងៃ6មករា1979 We discussed this word And then I can ask you a question to the President. ជាពាក្យមួយគេប្រើប្រាស់ក្នុងបរិបទទូទៅទៅហើយឧទាហរណ៍នៅពេលដែលឪពុកគាត់ដាក់វិន័យទៅលើកូនក៏គេប្រើពាក្យថាទិរណកម្មដែរហើយបើឪពុកធ្វើឪពុកធ្វើយ៉ាងដូច្នេះគេមិនថាវាខុសច្បាប់ទេមិនកំណត់ក្នុងរង្វង់នៃរបស់ច្បាប់ទេនេះជាវប្បធម៌របស់កម្ពុជាទៅហើយបើចង់ការដកស្រង់លោកសាស្ត្រីតើលោកមានប្រតិកម្មយ៉ាងដូចម្តេចដែរចំពោះអ្វីដែលលោកប្រធានបានលើកឡើងនេះ Mr. Witness, to the word
ខ្ញុំរៀបប្រសាសន៍លោកប្រធានប្រសាសន៍របស់លោកនៅក្នុងពេលនោះខ្ញុំអត់ចាំទេក៏ប៉ុន្តែបើសិនជាមានខ្លឹមសារប៉ុណ្ណឹងខ្ញុំជឿថាប្រសាសន៍នេះវាទាក់ទងនឹងប្រជាជនខ្មែរទូទៅវាទាក់ទងនឹងទំនៀមទម្លាប់របស់ប្រជាជនខ្មែរទូទៅខ្ញុំគ្រប់គ្រងប្រសាសន៍នេះថាវាជាបញ្ហាវប្បធម៌អារ្យធម៌ខ្មែរ So, trying to be a bit more legal. I hope you will understand. Does the word terunakam mean both certain forms of violence, treatment, and ultimately also torture? យើង ហៅ វា ចំ ថា ជា ជា ទារុណកម្ម តែ ម្ដង ឬ ក៏ យ៉ាង ម៉េច I mean as you yourself said he's not a lawyer human integrating treatment and the president លោក មេធាវី សាស្ត្រ មិន មែន ជា អ្នក ច្បាប់ ទេ កុំ យក ពាក្យ ការ បន្ទាប បន្ថោក សេចក្តី ថ្លៃ ថ្នូរ របស់ មនុស្ស នឹង វា កន្លែង នេះ គេ ពាក្យ ច្បាប់ ហើយ បើ លោក សួរ ថា តើ ពាក្យ ខ្មែរ ជាក់លាក់ មួយ ចំនួន ប្រៀបធៀប ទៅ យ៉ាង ដូច នេះ គឺ ថា ខ្ញុំ យក គឺ ថា វា វា ហួស ពី សមត្ថភាព របស់ សាក្សី អាច នឹង ពន្យល់ បាន ហើយ បំណង របស់ យើង ការ ពិបាក ស្រាយ ដោយសារ បញ្ហា មូល ហេតុ ភាគី ពាក់ព័ន្ធ សុទ្ធ តែ ជំទាស់ ទៅ នឹង ភាគី ទាំង ឡាយ ដែល បាន ប្រើ ភាសា ទារុណកម្ម ក្នុង ការ តាំង សំណួរ ចំពោះ គោល ដៅ ដែល ត្រូវ សួរ អញ្ចឹង ហើយ បាន ជា យើង រិះ រោក គិត ថា ដើម្បី បញ្ជៀស នៅ ស្ថានភាព ចម្រូង ចម្រាស ក្នុង ការ ដេញ ដោល ដោយ សារ ភាគី ជំទាស់ តវ៉ា គ្នា ឲ្យ តែ ភាគី ណា ប្រើ ពាក្យ ទរណកម្ម ថា ពាក្យ ហ្នឹង ពាក្យ ច្បាប់ ក្នុង ការ សួរ គោល ដៅ ដែល ត្រូវ ឆ្លើយ យ៉ាង ហើយ បាន ជា យើង គិត ពី បញ្ហា 2 ទី 1 គឺ វា ទូ ទៅ វា ភាគ ច្រើន ដោយ សារ មិន បាន គិត ថា ពាក្យ នេះ ជា ពាក្យ ច្បាប់ ទេ នៅ កម្ពុជា គឺ វា ប្រើ ប្រាស់ ក្នុង វប្បធម៌ ទូ ទៅ គឺ ប្រើ ប្រាស់ ដូច នេះ ប៉ុន្តែ យើង ក្រោយ មក យើង បាន រំលឹក បាន នឹក ឃើញ ពាក្យ 1 ទៀត ដែល យើង ដាស់ តឿន ដល់ មេធាវី នាំ មុខ តំណាង ដើម ម្ដង រដ្ឋ បវេណី ក្នុង នាម មេធាវី ដែល មាន ការ ចម្រូង ចម្រាស ក្នុង ការ ប្រើ ពាក្យ នេះ តាំង សំណួរ ដេញ ដោល ចំពោះ គោ ដៅ គប្បី ដែល ប្រើ ប្រាស់ ក្នុង ការ ប្រើ ពាក្យ ថា ធ្វើ បាប ពាក្យ ធ្វើ បាប នេះ វា មាន គ្រប ដណ្ដប់ វា ប្រហាក់ ប្រហែល គ្នា ដែរ ជាមួយ នឹង ពាក្យ ទរណកម្ម នេះ ប៉ុន្តែ វា មិន ឆ្លោះ បញ្ចាំង អំពី ពាក្យ ច្បាប់ ទេ នេះ យើង បាន និយាយ ចុង ក្រោយ ជាមួយ នឹង ថា មេធាវី ការ នាំ មុខ តំណាង ដើម ម្ដង រដ្ឋ បវេណី ចំណែក ឯ គោ ដៅ គាត់ ឆ្លើយ សាក្សី គាត់ ឆ្លើយ គឺ ជា គាត់ យល់ ដឹង ក្នុង ការ ទម្លាប់ ប្រើ ប្រាស់ ពាក្យ នេះ ជា ទូ ទៅ អញ្ចឹង ហើយ បាន ជា ការ ប្រើ ប្រាស់ ពាក្យ នេះ ខុស គ្នា រវាង អ្នក ដែល ដំណើរ ការ ចូល រួម ដំណើរ ការ នីតិវិធី ក៏ បី ប្រើ ពាក្យ យ៉ាង ម៉េច ក៏ ឲ្យ ភាគី ម្ខាង ទៀត វា ចំទាស់ តវ៉ា គ្នា បង្កើត ជា បញ្ហា ចម្រូង ចម្រាស ក្នុង ការ ប្រើ ភាសា ក្នុង ការ ដេញ ដោល នេះ ចំណែក ឯ គោ ដៅ ដែល ឆ្លើយ គឺ គាត់ ចេះ ប៉ុណ្ណឹង ម៉ាន ក៏ ឆ្លើយ ប៉ុណ្ណឹង អានោះ យើង ឃើញ ហើយ គោ ដៅ កន្លង មក គឺ មិន បាន ឆ្លើយ តាម អ្វី ដែល យើង បាន ប្រើ ពាក្យ ថ្មី ទេ គឺ គាត់ ប្រើ ប្រាស់ ពាក្យ ដែល គេ ប្រើ ប្រាស់ នៅ ក្នុង ស. 21 ជំនាន នោះ ឯង ទរណកម្ម ហ្នឹង សាក្សី ជា ច្រើន នៅ ស. 21 គាត់ ឆ្លើយ តា ដូច ចឹង ដូច្នេះ ច្បាស់ លាស់ ពី បញ្ហា នេះ មិន មែន ជា រឿង បញ្ហា ដែល យក មក ភាសា ជាមួយ នឹង សាក្សី ទេ ភាសា ច្បាប់ នេះ ឲ្យ លោក ខ្លួន ឯង ជា អ្នក ត តាំង គ្នា រវាង ការ ប្រើ ប្រាស់ នេះ ចំទាស់ តវ៉ា ភាគី ពាក់ព័ន្ធ មិន ឲ្យ ប្រើ ប្រាស់ ទារុណកម្ម ក្នុង ការ សួរ នៃ ដល់ គោ ដៅ ដែល ត្រូវ សួរ ទេ ថា ពាក្យ ច្បាប់ ត្រូវ ដោះ ស្រាយ នេះ ដោយ ភាគី ពាក់ព័ន្ធ នឹង កិច្ច ការ ច្បាប់ I think I've said it at an earlier stage. Perhaps it's easier to be more descriptive, asking him if he uses the word or exactly what kind of actions does that involve, as opposed to trying to compare it to legal terms. Yes, let me try to do it very factual. Mr. Witness, when I read to you the lecture from the President's intervention, you agreed. Could you
tell me what kinds of behavior Tae Unakam could occur in a ordinary Khmer family in your time? Tae Unakam ni ba san na no knong samai ka lok no ta kai pra pra knong rong wong kruosa khmae tu tou nung kai pra doy robiep na dae mo. អរគុណជំរាបប្រសាសន៍លោកប្រធានហើយសូមជំរាបអង្គប្រជុំទាំងមូលហើយប្រជាជនកម្ពុជាទាំងមូលម្តាយខ្ញុំក៏ធ្លាប់វាយខ្ញុំនៅពេលណាដែលខ្ញុំធ្វើខុសឪពុកខ្ញុំក៏ធ្លាប់កំមីកំមើស្តីឲ្យខ្ញុំនៅពេលណាដែលខ្ញុំធ្វើខុសម្តាយខ្ញុំវាយខ្ញុំជាទីរនកម្ម ដែលខ្ញុំធ្វើល្មើសនឹងបទបញ្ជាការណែនាំរបស់គាត់ឯចំណែកក្នុងបកគមនីកម្ពុជាខ្ញុំឃើញគេប្រើពាក្យមួយអនុវត្តវិន័យនៅក្នុងពេលដែលខ្ញុំបណ្តោយឲ្យខ្មាំងរត់រួចកាលពីឆ្នាំ1973ខ្ញុំបង្កបងវនវេតសូមឲ្យដាក់វិន័យចំពោះខ្ញុំចុះ បាននេះថាខ្ញុំចង់ឈប់ធ្វើនគរបាលហើយទោះបីដកសិទ្ធបាក់របស់ខ្ញុំក៏ដកចុះព្រោះខ្ញុំបានប្រព្រឹត្តឲ្យត្រាស់លួយការងារដូច្នេះសរុបមកវិញនៅក្នុងបកគមនីកម្ពុជាគេប្រើពាក្យមួយដាក់វិន័យឯចំណែកទរណកម្មតាមទម្លាប់ដែលខ្ញុំប្រើនៅស.21កន្លោចនៅម.13កន្លោចសំដៅវិធីធ្វើឲ្យឈឺចាប់ខាងរាងកាយ ប៉ុន្តែការដែលខ្ញុំបង្រៀនខ្ញុំនិយាយថាយើងធ្វើទិរណកម្មខ្មាំងនៅពេលណាដែលយើងមានព្រៀបឲ្យគេទទួលស្គាល់កំហុសរបស់គេសិនអានេះដែលបានមានតម្លៃដូច្នេះខ្ញុំសូមបញ្ចប់មកពាក្យទិរណកម្មនេះនៅក្នុងគ្រួសារខ្មែរសំដៅម៉ែវាយកូនគ្រូវាយសិស្សអស់សំទោស អញ្ចឹងហើយម៉ែវាយកូនគ្រូវាយសិស្សឪពុកជាកូនឪពុកវាយកូនអីប៉ុណ្ណឹងມັນមិនមែនទុតធៈវាយឲ្យសំពងអានោះផ្សេងវាយត្រឹមតែបាត់បដៅឬក៏ណែមេធៀងដងក្បាប់ដងដូចមិនអាចខ្ញុំក៏វាយខ្ញុំមែនទេដែលហៅថាវាហួសហេតុសំពងអានោះពាក្យខ្មែរគេហៅថាសំពងដូច្នេះសរុបមកពាក្យទិរណកម្មនឹងវាសរុបអញ្ចឹង ម៉ែវាយកូនគ្រូវាយសិស្សឪពុកស្ដីឲ្យកូនលោកគ្រូមេកត់ខ្ញុំវាយខ្ញុំព្រះសុំឲ្យធ្វើបងប្រាច់បុលវាយខ្ញុំមួយឆ្នាំ2000រឿងខ្ញុំប្រពុតខុសដូច្នេះអានឹងជាទរណកម្មទេរឿងគ្រូវាយនឹងសិស្ស អត់មានដល់អំពើស្អប់ចង់សម្លាប់ចង់ធ្វើអីទេគឺចង់កែប្រែមនុស្សនេះប៉ុណ្ណឹងទេរន្តកម្មខ្ញុំសូមសរុបអរវិញ All this semantic excursion is very interesting, but we are reporting interesting facts. So may I suggest, if it is unclear, if language is unclear, and we are only interested in what happens at S21, not so much what happens in Cambodian families at the moment, Council, why don't you, if it's unclear, what actions have actually been taken when the word torture was used, ask. Then we get the facts, which we will then evaluate. Let me move on. What the prosecution has asked you in relation to interrogation methods. And as opposed to prosecution, I will not use the English word in my questions, but I will use the original Khmer word, just to be very clear. Let me first refer
you to what you said the investigating judges E3/454 English ERN 00147603 Khmer 00146660 French 00149924 You literally said the instructions were not to rely heavily on Dayarunakam and be patient. Almost the exact same thing you said during this trial, the 9th of April 2012, at 9:08 in the morning. You said the interrogation and Dayarunakam were the last resort. What we actually wanted was their confession. Was that the case, Mr. Witness? Not to rely too heavily on Dayarunakam, and that was the last resort? គឺមិនឲ្យមានការធ្វើទរណកម្មអ្វីធ្ងន់ធ្ងរទេចង់បានតែចម្លើយទេហើយការធ្វើទរណកម្មគឺជាមធ្យោបាយចុងក្រោយបំផុតហើយ អរគុណ ខ្ញុំរៀបប្រសាសន៍ លោកប្រធាន នេះ ជាគោលគំនិតរបស់ខ្ញុំ ឆ្លងកាត់ការពិសោធន៍ ឬខ្ញុំធ្លាប់ពិសោធន៍ នៅម៉ោង 13 មក កំពឹងផ្អែកលើទិរណកម្មទិរណកម្មជាមធ្យោបាយចុងក្រោយបំផុតនេះមិនផុលផាលីដែលយកសម្ដីខ្ញុំនឹងប្រហែលជាបានសរសេរបែបបញ្ហានេះហើយខ្ញុំជឿថានៅពេលដែលខ្ញុំមកធ្វើសក្តិកម្មកាលពីឆ្នាំ Is it also correct that as you said, you yourself never participated in any interrogation? ខ្ញុំរៀបប្រសាសន៍លោកប្រធានខ្ញុំវសូមលោកមេធាវីកុំភ្ជាប់រឿងបងកុយធួនទៅនឹងរឿងមិនសម្បត្តិយឹមសម្បត្តិរឿងពីនេះដាច់ដោយឡែកពីគ្នាសភាពការដែលកត់ទទួលរងនៅពេលនោះក៏ដាច់ដោយឡែកពីគ្នាដែរទី 1 បងកុយធួនខ្ញុំអ្នកសួរចម្លើយផ្ទាល់ខ្ញុំរៀបចំលក្ខណៈសម្បត្តិយ៉ាងម៉េចខ្ញុំមិននិយាយឡើងវិញទេលោកអត់ចង់ស្ដាប់ ខ្ញុំសូមអះអាងបញ្ជាក់ជូនជាតិប្រជាជនកម្ពុជាថាបងកុយធួនខ្ញុំសួរផ្ទាល់ខ្ញុំអត់មានធ្វើទិរណកម្មមិនតិចណាទេហើយក៏គ្មានអ្នកណាហៅបងកុយធួនអាដែររហូតដល់ថ្ងៃដែលមជ្ឈិមបកសម្រេចឲ្យយកបងកុយធួនចេញទៅកំទេចឯកំណាច់មិត្តសម្បត្តិយឹមសម្បត្តិខ្ញុំឲ្យមិត្តហោសួរ មករយៈកាលដំបូងដែលថតជាខ្សែអាត់ហើយនឹងមានទៅសេពាក្យសារភាពរបស់បងណែមិត្តខ្ញុំសម្បត្តិថាបោកក្របែកឲ្យផ្អើលក្នុងប្រទេសឬក៏ក្នុងសកលលោកបន្តិចអល្បីបានជាបោកក្របែកយ៉ាងហើយធ្វើឲ្យគ្រោះថ្នាក់ស្រាលស្រាលណែខូចខាត់ស្រាលស្រាលប៉ុណ្ណឹងមែនខ្ញុំតែមើលខ្ញុំឃើញអាមបែកក្របែកវាទៅចោះអាយកំផែងយ៉ាងពីខាងរិច បន្តិចបង្រោះហើយនឹងដីក្បែរនោះហើយខ្ញុំបញ្ជាក់ជូនអង្គសវនាការជាច្រើនលើកហើយថាក្រោយពីនោះមកមិត្តសម្បត្តិអាចជិះមិនរួចពីទទួលទិរណកម្មទេនេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹង Mr. Witness,
forget Khoitun, forget Yen Samat. Is it correct that you never participated yourself in any interrogation and you never witnessed with your own eyes what happened during interrogation? Is that correct? No, Khlong Pe, kit voi turun nakam le nam nak nuk ta tam trau dai te. Okun, kham som ben jek. Chấp tăng bị khom thui chỉ bảo thiên sau mà phải mũi máu không bắt đã bàn tư thui từ đơn cam nà rồi có su chấm lại nà thì mất sọ Now let me follow up on this by reading something you said in E3/5/1. English, you're in 0018 5 0 0 1 8 5 0 0 1 8 5 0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 
following. For simple combatants or control everything. For important prisoners, such as Ya, Sun Sen gave these orders on the use of Daeronakam. Is that correct? Do you remember saying this? អត់គុណខ្ញុំរៀបប្រសាទលោកប្រធានខ្ញុំនិយាយយ៉ាងដូចនេះអូហើយមកហើយខ្ញុំនៅចាំច្បាស់ការសួរចម្លើយបងកុយធួននេះមួយការសួរចម្លើយបងយ៉ានេះពីរការសួរចម្លើយបងទុំនេះ3មានអន្តរាគមន៍របស់បងសុនសេនជាប់ My final question before the break, Mr. President. ខ្ញុំចង់ក្រោយមុនពេលជប់សម្រាប់លោកសាស្ត្រីថាតែក្នុងកលៈទេសៈជាក់លាក់មួយចំនួនដែលត្រូវបានប្រើប្រាស់ក្នុងការធ្វើទរណកម្មប៉ុន្តែលោកមិនបានដឹងទេក្នុងពេលធ្វើទរណកម្មគឺមិនដឹងថាគេធ្វើយ៉ាងណាយ៉ាងណីនោះទេអញ្ចឹងមែនទេអរគុណខ្ញុំរៀបប្រសាទលោកប្រធានពិតជាអញ្ចឹងមែនខ្ញុំរវល់តែនឹងឯកសារខ្មាំង ខ្ញុំយះឲ្យឯកសារខ្មាំងយើងគឺសេចក្តីសារភាពរបស់អ្នកទោសដូច្នេះការចូលទៅជាក់ស្ដែងខ្ញុំមិនដឹងទេមានគៀបង្កប់ឲ្យគេបង្រៀនគេហើយលោកវាធ្វើទរណកម្មក៏បង្រៀនគេដែរហើយការអនុវត្តអ្នកណានេះមានសិទ្ធិសម្រេចឲ្យធ្វើទរណកម្មក៏បានកំណត់ឲ្យគេហើយនេះខ្ញុំពិតជាដំណើរការបញ្ហានេះបែបនេះ បាទឥឡូវនេះដល់ពេលសម្រាប់ហើយអង្គប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលការរំរួមរាប់ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលសម្រាប់នៅអញ្ជើញគាត់មកកាន់កន្លែងផ្ដល់សេចក្តីកម្មក្នុងបន្ទប់សាក់សម្រាប់ការនេះវិញនៅវេលាម៉ោង10កន្លះសម្រាប់ចុះ